Prai mất chia tì mây trầy. Anh nhá thô xâm rạch bật tốm krong prea xây hà nụ rìa bèl đập buôn thang ngày rồi hốt đòl thang ngày tì pra mũi khai ưu sập hìa. Dông tám kà bánh chá bì rò tập bán khai prea xây hà nụ bàn xâm rãnh thơ cá bật tốm. Phụ mật xác krong prea xây hà nụ nây khát prea xây hà nụ đà chạy đọng bón mên ca chá lóng. Rìa đáng nây chung ngư COVID đập pra mũn, khăn ông prea tạc xa hạ cốm mập hầy cốm phẻ. Xâm rạp rìa bèl đập buôn thang ngày. Kết chạp bí mong số nè thằng ngày tìm một phẩy bấy, khai mê xa cho nằm bí bò một phẩy mùi nít, rồi hốt đó thằng ngày tìm ra mùi khai ưu sư phế cho nằm bí bò một phẩy mùi. Khnông cốt bông nón thê nế đo bỏ sự tập hiếm nơi cả cục rốn, cài cho lón rịa rịa đáng nơi chung ngư COVID-19 nơi phù mật xác, đài trợ bán bật tổng nâng tốp sát chung ngư nít, mình ói rịa đáng tạo đồng bán xem tiền. ក្នុងអំឡុងពេលនៃការអនុវត្តវិធានការបិទគតុបនេះបុគ្គលគ្រប់រូបត្រូវបានហាមឃាត់ការធ្វើដំណើរចេញពីលំនៅឋានឬទីសំណាក់បច្ចុប្បន្នរបស់ខ្លួនក្នុងករណីមានការបំពេញវិធានការហាមឃាត់ការធ្វើដំណើរនេះអាជ្ញាធរអនុវត្តវិធានការបិទគតុបត្រូវអនុវត្តវិធានការច្បាប់យ៉ាងម៉ឺងម៉ាន់ ដោយបូករួមទាំងការខាត់ទុកជាបណ្ដោះអាសន្ននិងមធ្យោបាយធ្វើដំណើរដោយអនុលោមតាមបទបញ្ញត្តិនិងនីតិវិធីជាធរមានប៉ុន្តែការធ្វើដំណើរចេញខាងក្រៅលំនៅឋានឬទីសំណាក់បច្ចុប្បន្នអាចត្រូវបានអនុញ្ញាតក្នុងករណីចាំបាច់ដោយខាងក្រុម 1ការធ្វើដំណើរទៅប្រកបមុខរបរឬអាជីវកម្មឬបំពេញការងារក្នុងវិស័យឯកជនដែលត្រូវបានអនុញ្ញាតដោយ ប្រការ4នៃសេចក្តីសម្រេចនេះនៅក្នុងភូមិសាស្ត្រដែលត្រូវបិទគំដោយត្រូវមានឯកសារសម្គាល់អត្តសញ្ញាណនិងលិខិតបញ្ជាក់ការងារដែលមានកំណត់ច្បាស់លាស់ពីឈ្មោះមុខងារនិងប្រភេទអាជីវកម្មដែលចេញដោយទីកន្លែងអាជីវកម្មពាក់ព័ន្ធ 2ការធ្វើដំណើរទៅបំពេញការងារក្នុងមន្ទី អង្គភាពស្ថាប័ននៅក្នុងភូមិសាស្ត្រដែលត្រូវបានបិទគំនិងដោយមានភ្ជាប់ឯកសារសម្គាល់អត្តសញ្ញាណនិងប័ណ្ណសម្គាល់មន្ត្រីរាជការរបស់ស្ថាប័នណាមួយនោះការធ្វើដំណើរទៅកាន់ទីកន្លែងលក់ម្ហូបអាហារឬគ្រឿងឧបភោគបរិភោគឧស្សាហកម្មនិងទីកន្លែងលក់សម្ភារៈប្រើប្រាស់ចាំបាច់ប្រចាំថ្ងៃដែលអនុញ្ញាតឲ្យបើកដំណើរការដោយអាជ្ញាធរនិងសមត្ថកិច្ច ការធ្វើដំណើរក្នុងគោលបំណងនេះអាចធ្វើឡើងដោយសមាជិកយ៉ាងច្រើនពីរនាក់ក្នុងមួយលំនៅឋានឬទីសំណាក់ដោយមិនអោយលើសពី2នាក់3ការធ្វើដំណើរទៅមន្ទីរពេទ្យមណ្ឌលសុខភាពសម្ភមឬទីកន្លែងព្យាបាលដោយមូលហេតុសុខភាពបន្ទាន់នៅក្នុងរង្វង់ភូមិសាស្ត្រដែលត្រូវបានបិទគំការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់នេះ ចេញក្រៅឬចូលក្នុងរង្វង់ភូមិសាស្ត្រដែលត្រូវបិទគំអាចធ្វើទៅបានដោយមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចដែលអនុវត្តការបិទគំដោយកំណត់ចំនួនមនុស្សមិនអោយលើសពី4នាក់សម្រាប់ករណីនីមួយៗប៉ុន្តែត្រូវអនុវត្តដាច់ខាតនៅកាតព្វកិច្ចតេតងនឹងវិធានការសុវត្ថិភាពផ្នែកសុខាភិបាលជាពិសេសពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាព ទី5ការធ្វើដំណើរដើម្បីទៅបង្ហាញខ្លួនអោយមន្ទីរសុខាភិបាលធ្វើការយកវត្ថុសំណាក់ទៅវិភាគមេរោគកូវីដ-19នៅតាមទីតាំងកំណត់ដោយអាជ្ញាធរសមត្ថកិច្ច6ការធ្វើដំណើរដើម្បីទៅទទួលការចាក់វ៉ាក់សាំងការពារកូវីដ-19តាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ច7ការធ្វើដំណើរដើម្បីចូលរួមក្នុងសកម្មភាពដែល បម្រើផលប្រយោជន៍សាធារណៈឬគោលបំណងចាំបាច់ផ្សេងៗទៀតតាមការស្នើសុំឬតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចដែលអនុវត្តវិធានការបិទគំ8ការធ្វើសកម្មភាពកីឡាជាលក្ខណៈបុគ្គលនៅក្នុងលំនៅឋានឬទីសំណាក់របស់ខ្លួនដោយមិនអនុញ្ញាតឲ្យធ្វើសកម្មភាពកីឡានេះនៅខាងក្រៅលំនៅឋានឬទីសំណាក់របស់ខ្លួនឡើយទី9 ការធ្វើដំណើររបស់ជនបរទេសដែលជាមន្ត្រីទូតមន្ត្រីបុគ្គលិកនៃតំណាងបរទេសទីភ្នាក់ងារអង្គការសហប្រជាជាតិនិងជាមន្ត្រីរបស់អង្គការហិរញ្ញវត្ថុអន្តរជាតិដោយមានភ្ជាប់ជាមួយនៅឯកសារបញ្ជាក់អំពីអត្តសញ្ញាណនិងការងារ
đóng ca thuật đâm náu robot nẹt xa bồ mến đòi mến chóp nơi ai cơ xác bên chế ông bị ở tạ xa nhán nâng ca nghề bồ tiếng lị khách ạ nguyên nhán xâm rạp ca thuật đâm náu chanh đói sơ thả bắn robot luôn. Các thuật đâm nó đòi mùl 200 bánh nâng bình toàn xem xe tiến, đòi miên các anh nhát chưa muốn bị ở nhà thóa mình xe mặt cạch đáy anh bắt vì thế nó cá bật tùm.